អរំសួស្តីនៅទ្រឡប់យកមិញមក3សបាយលេងនឹងអាកាមេរ៉ានឹងពេកទឹកហើយទៅមានអារម្មណ៍ថាស្ងួតបបេមាត់ចឹងលាបវ៉ាសលីនចុះទីលាបអានឹងរីកធំដូចមរាមនិយាយអូប៉ុន្តែងដល់មិញគួរឲ្យជឿគឺវាជួយដល់ដើមទ្រូងយើងធំបាននេះទៅទីបេមាត់ឲ្យធំប៉ុណ្ណានេះដល់កអើយ anyway មានរឿង2ចង់ប្រាប់អោម៉ាក់នេះយើងខ្លៃធ្នូដែរបើប្រពន្ធខ្ញុំទៅទាញអាផ្លាក់ពីក្រោយទៅដាច់អស់លីងនឹងអាម៉េចគាត់គាត់ថាអោចុះខ្លៃមកគេឃើញផ្លាក់អាម៉េចមិនយល់យ៉ាងណាមិញព្រឹកមិញខ្ញុំភ្ញាក់ជាមួយនឹងលីហួរតាមដានទស្សនាវ៉ាវយូមិញដេកយូសប់វាហ្នឹងហ៎ហួរមែនយូហ៎ណាជឿខ្ញុំដឹងតែឡូវាគឺមកវាអីបាទអូខេអូខេវ៉ាវស្គាល់ហ្នឹងអីនេះអូម៉ាត់ចាក់តោះហើយជួយកអុយដល់ច្រមុះហើយមកក្រោយទៅកំពុងកនេះហើយចុះហើយអស់ហើយណាមកផៃលេខ5ប៉ុណ្ណឹងមកលេខ20អីដល់ដល់ចង់សាមីហើយហត់មាននេះនេះមានចប់ពីនេះទៅ7ផ្លាក់ជាមួយនឹងនិយាយសអត់ជាស្គរឯងខំតែជឿចុះឡើងអត់ប្រានេះអីបាយញ៉ាំឡើងលើរលេងអូខេអូនដើរទៅហត់ហើយចុះនេះក៏បើមិនបងអូThank you.
ទេសភាពដ៏ប្រណិតនេះទីក្រុងទន្លាប់ហ៎ទីក្រុងទន្លាប់ហ៎ក៏ទន្លាប់ចូលលេងមែនមានមួយមានពីរឡូយអូខេចឹងបញ្ចប់ការងារនឹងដោយជីកនេះរបៀបថ្មីគេកុំដៅសាច់តុងសេកាអើយពូគូដូចជាចាំសម្រាប់យីម៉ែគាត់មកឈាមហើយចាំនេះតន់ហើយហើយបានអញ្ចឹងសេកាមកទៅជួយបានកូនគូមកទាំងមកហើយលើរួចតែកូនរួចហើយម៉ែណាហួរខ្ញុំឲ្យមើលម្សិលមិញហើយបើគេថាម្សិលមិញមិនមើលទេម្សិលមិញមើលងាយបើឡើយមើលមែនតើអូវ៉ោស្បាយចិត្តទេសប្បាយចិត្តគេអត់សប្បាយមកនៅមើលរបស់ដាក់មកវិញទៅអីទៅឯងបើតែដឹងទៅសប្បាយចិត្តទេyou
ពុំពីឲ្យជីវិតអញភាកភាកពីឲ្យជីវិតហ្នឹងអត់ឲ្យពេញមុខបានហើយអូនចង់បានយូទូមួយស្កាប់កណ្ដាស្កាប់ធោះស្កាប់អីហាត់ប្រានឬក៏ចង់ធ្វើអីហ្នឹងឥឡូវចង់ដឹងអីបោះវីដេអូវ៉ាវគេថាមកវៀតណាមជាបាលជំងឺយកមកធ្វើតែធ្លាប់ឯងជាបាលជំងឺទីកូនជុំអស់ម៉ាន3ឡាតែអស់30ដុល្លារអានឹងគេកោហ្នឹងអានឹងគេកោតាមពិតអស់មានអីក៏ដោះឲ្យដោតផ្សារនឹងគេមានដូរហ្នឹងមានដូរកាមេរ៉ាណាបើដល់ធ្វើមិនអាហ្នឹងសំខាន់អស់50ក៏យើងអណាព្រោះបានមើលឃើញទៅហ៎និយាយត្រង់និយាយត្រង់បើជើងបងមិនមែនអត់មាយទេណាប៉ុន្តែខ្ញុំគឺជាមនុស្សគេហៅថាមិនបែងចែកសិល្បៈនេះទៅជាទៅទីណាចឹងចង់ប្រាប់ថាតិចទៀតខ្ញុំនឹងទៅមាត់ជ្រូកប្រទេសវៀតណាមហូហូថ្ងៃនេះសប្បាយទៀតហើយ